ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសូមរេរត់ពីគំរូដៃបាទសូមជម្រាបសួរទស្សនិកជនដែលកំពុងទស្សនាការផ្សាយព័ត៌មានរបស់ VOD ជាទីមេត្រីមានតការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2018នេះរួមមានរដ្ឋាភិបាលបានបញ្ជាឲ្យមន្ត្រីក្រមអាវាតបង្ក្រាបឲ្យចំមេខ្លោងគ្រឿងញៀនលោកសំរងស៊ីបន្តចោទលោកហ៊ុនសែនថាកាត់កោះត្រល់ឲ្យវៀតណាមពលរដ្ឋមានចំនួនដីធ្លីនៅក្នុងខេត្តកណ្ដាលរោគអន្តរាគមន៍ពីរដ្ឋាភិបាលជួយដោះស្រាយរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិសាបទល្មើសគ្រឿងញៀនកាលពីឆ្នាំ2017មានការកើនឡើងជាង 92% បើធៀបកាលពីឆ្នាំ2016ក្នុងសន្និបាតបូកសរុបលទ្ធផលការងារត្រួតពិនិត្យគ្រឿងញៀនឆ្នាំ2017និងទិសដៅការងារឆ្នាំ2018កាលពីម្សិលមិញរដ្ឋាភិបាលបានបញ្ជាអង្គភាពពាក់ព័ន្ធទាំងអស់ត្រូវយកចិត្តទុកដាក់ពង្រឹងការអនុវត្តច្បាប់ធ្វើការស្រាវជ្រាវស៊ើបអង្កេតដើម្បីបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀនឲ្យកាន់តែមានប្រសិទ្ធភាពជាងមុនដោយថាដើម្បីកុំឲ្យឧក្រិដ្ឋជនមានលទ្ធភាពចរាចរគ្រឿងញៀនចូលនិងឆ្លងកាត់ប្រទេសកម្ពុជាប៉ុន្តែប្រធានសមាគមដែលធ្វើការលើគ្រឿងញៀនហាក់មិនមានចំណឿលើការអនុវត្តច្បាប់របស់អាជ្ញាធរកម្ពុជានោះទេដោយថាបទល្មើសនៅតែបន្តកើតឡើងជារៀងរាល់ថ្ងៃបែបនេះបាទរាយការណ៍ព័ត៌មាននេះដោយលោកណាសុភិបរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងបានបញ្ជាទៅសមាជិកឲ្យចុះបង្ក្រាបមេខ្លោងគ្រឿងញៀនដោយថាដើម្បីទប់ស្កាត់ចរាចរគ្រឿងញៀនឆ្លងកាត់ព្រំដែនចូលមកក្នុងប្រទេសកម្ពុជាគណៈដែលបាត់ល្មើសគ្រឿងញៀនបានកើនឡើងយ៉ាងគំហុកកាលពីឆ្នាំមុនលោកសខេងបានចេញបញ្ជាផ្ទាល់មាត់បែបនេះអំឡុងពេលលោកថ្លែងបတ်សន្និបាតបូកសរុបលទ្ធផលនៃការត្រួតពិនិត្យគ្រឿងញៀនឆ្នាំ2017កាលពីម្សិលមិញនេះរដ្ឋមន្ត្រីក្រសួងហាផ្ទៃរូបនេះបានចេញបញ្ជាផ្ទាល់មាត់បែបនេះបន្ទាប់ពីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបង្ហាញរបាយការណ៍ថាបទល្មើសគ្រឿងញៀនបានកើនឡើងយ៉ាងគំហុកកាលពីឆ្នាំមុនជាឆ្នាំដែលរដ្ឋាភិបាលចាប់ផ្ដើមប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀននៅទូទាំងប្រទេសរបាយការណ៍សង្ខេបបានឲ្យដឹងថាបទល្មើសគ្រឿងញៀនដល់ទៅជាង 8,000 ករណីត្រូវបានសមត្ថកិច្ចបង្ក្រាបនៅឆ្នាំ2017ដោយមានកំណើនដល់ជាង 92% បើប្រៀបធៀបនឹងតួលេខឆ្នាំ2016ដែលមានចំនួនជាង 4,000 ករណីខណៈដែលមនុស្សដល់ទៅជាង 10,000 នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនអំឡុងពេលប្រតិបត្តិការក្នុងមួយឆ្នាំកន្លងមកទោះជាយ៉ាងណាប្រធានសមាគមសង្គ្រោះជនរងគ្រោះដោយគ្រឿងញៀននៅកម្ពុជាហៅកាត់ថាដារៈលោកមាសសវណ្ណបានបានដឹងថាលោកមិនមានជំនឿលើការអនុវត្តច្បាប់របស់អាជ្ញាធរកម្ពុជានោះទេដោយថាបទល្មើសនៅតែបន្តកើនជារៀងរាល់ថ្ងៃបែបនេះលោកថាដើម្បីទប់ស្កាត់បទល្មើសគ្រឿងញៀនឲ្យមានប្រសិទ្ធភាពស្ថាប័នពាក់ព័ន្ធត្រូវពង្រឹងការអនុវត្តច្បាប់ឲ្យបានតឹងរឹងដោយមិនប្រកាន់បក្សពួកទើបទទួលបានផលវិជ្ជមានអ្នកណាក៏ត្រូវចូលរួមបង្ក្រាបចាប់ដែរហើយមិនចាប់ទេគាត់ចូលរួមផ្ដល់ព័ត៌មានឲ្យទៅទោះបីទៅចាក់ធំនៃណាក៏ដោយគេត្រូវថាអនុវត្តដែរច្បាប់ហ្នឹងវាចម្រុះអន្តរជាតិដើម្បីបង្ក្រាបបោះសម្អាតហ្នឹងបើមិនជាជួយជាប់ទៅទៀតបន្តឆ្នាំទៀតទៅមុខទៀតគឺមានការថយចុះកាន់បានច្រើនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសយុទ្ធនាការបង្ក្រាបគ្រឿងញៀនកាលពីដើមឆ្នាំ2017កន្លងទៅបន្ទាប់ពីដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกឌូដេតេកាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2016បញ្ហាគ្រឿងញៀនត្រូវបានគេរកឃើញក្នុងការស្ទង់មតិមួយកាលពីឆ្នាំ2016ថាជាចំណុចខ្សោយដ៏ធំមួយរបស់រដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទលោកនាងជាទីមេត្រីគណៈដឹកការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៅសាលមណ្ឌល6ខែផងនោះសង្គ្រាមពាក្យសម្ដីរបស់មេដឹកនាំជាន់ខ្ពស់ហាក់មានការកម្រើកឡើងវិញនៅដើមខែនេះលោកហ៊ុនសែនបានប្រមានចាប់ខ្លួនលោកសំរងស៊ីដែលកំពុងនិរទេសខ្លួនឯងដែលថាបើអតីតមេដឹកនាំបកប្រឆាំងរូបនេះហ៊ានជាន់ដីនៅតំបន់អាស៊ីប៉ុន្តែនៅថ្ងៃម្សិលមិញនេះលោកសំរងស៊ីនិយាយចំចំថាលោកហ៊ុនសែនជាអ្នកកាត់កោះត្រល់ឲ្យវៀតណាមកាន់កាប់រហូតមកដល់សប្តាហ៍តែការចោទប្រកាន់នេះត្រូវបានច្រានចោលលោកញឹមសុខនរីកាព័ត៌មាននេះបន្ថែមសន្ធិសញ្ញាធ្វើឲ្យបាក់ទឹកនៃច្រើនណាស់
អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបានបន្តរំលឹកពីការបាត់បង់ទឹកដីទៅប្រទេសវៀតណាមដោយចោទចំចំថាមេដឹកនាំគណបកកម្មាណាចលោកនីរ៉មត្រីហ៊ុនសែនបានកាត់កោះត្រល់របស់ខ្មែរឲ្យទៅប្រទេសវៀតណាមតាមរយៈសិទ្ធិសញ្ញាព្រំដែនឆ្នាំ1782 លោកសំរងស៊ីបានកំពុងតែនិរតិខ្លួននៅឯក្រៅប្រទេសនោះបានបង្ហោះវីដេអូឃ្លីបលើកិច្ចហត្ថពលរបស់លោកកាលពីម្សិលមិញថាតាមគណៈកម្មាធិការព្រំដែនខ្មែររបស់លោកស៊ីនពេញសែដែលមានទីតាំងនៅប្រទេសបារាំងបានបញ្ជាក់ថាសិទ្ធិសញ្ញាព្រំដែននៅចន្លោះឆ្នាំ1976ដល់ឆ្នាំ1978ជាសិទ្ធិសញ្ញាកាត់ដីឲ្យទៅប្រទេសវៀតណាមលោកថាពិសេសកោះត្រល់ អ្នកណាធ្វើឲ្យបាត់កោះត្រង់ហ៊ុនសែនលោកឌីការ៉េលធ្វើការជំរុញជាតិពេញសាយបានបញ្ជាក់សន្ធិសញ្ញាព្រំដែនឆ្នាំ1977ដែលហ៊ុនសែនបង្កុលកោះត្រង់ឲ្យទៅយួនគ្រប់គ្រងហើយយើងបាត់បង់កោះត្រង់គឺដោយសារហ៊ុនសែនជាជនក្បត់ជាតិបងប្អូនប្រជាជាតិខ្មែរត្រូវចង់ចាំកុំឲ្យជនក្បត់ជាតិដឹកនាំប្រទេស ប្រធានក្រុមអ្នកស្នើជ្រាវកិច្ចការព្រំដែននិងជាប្រធានរាជបណ្ឌិតសភារបស់រដ្ឋាភិបាលលោកបណ្ឌិតសុកទូចមិនយល់ស្របទៅនឹងការចោទប្រកាន់បែបនេះរបស់លោកសំរងស៊ីនោះឡើយដោយលោកចាត់ទុកថាការនិយាយរបស់លោកសំរងស៊ីខុសពីការពិតហើយថាលោកសំរងស៊ីកំពុងតែយកបញ្ហាព្រំដែនសម្រាប់កេងចំណេញផ្នែកនយោបាយ គាត់យករឿងព្រំដែនធ្វើជាលេសនយោបាយហើយនៅពេលដែលគាត់ខ្លួនឯងចឹងច្បាស់ផងហើយខ្លួនឯងនិយាយចឹងរឿងកោះតលមិនមែនជារឿងយើងទេសួរគាត់អាប្រេវិជ្ជានឹងកើតសម័យណាហើយតើលោកប្រេវិជ្ជានេះវាស់ឲ្យនៅប្រសាងស៊ីននឹងតើចាប់ពីពេលណាទៅហើយតើហេតុអីក៏យើងនិយាយអំពីប្រេវិជ្ជាជាមួយនឹងខ្មែរបច្ចុប្បន្នទៅកាត់ដីឲ្យនោះវាអត់ទៅវាអត់ ถือเรื่องซอกนะไอ้เจ้ากระไรยังตอนเด็กกำยังบำบัดตอนเด็กกำที่ตอนเด็กกำมวยมือเรื่องเจ้าน้องบานจัดเลยตอนนั้นเป็นยุลธาควาสิควาสิยิ่งทำแผนซีโยปีปรังออกจ้าหล่อนั่นมาดอสไงนั่งจวบเข้มในปีกลางเตี้ยเจ้าบานเลยจะควาสิแผนซีก็อัดชิบะพ่อบ่อัดชิบะไปนั่งบ่ควาสิฟื้นตรงนั้นวิธีการได้มาดมรถนาคดีเอาที่ออกบัดให้ លោកសំរងស៊ីបានរំលឹកពីការបាត់បង់ទឹកដីនេះឡើងវិញបន្ទាប់ពីតុលាការកំពូលបានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិទៅតាមបណ្ដឹងរបស់រដ្ឋាភិបាលនៅមុនការបោះឆ្នោតចូលមកដល់លោកសំរងស៊ីបានចោទលោកហ៊ុនសែនបែបនេះបន្ទាប់ពីលោកបានបង្កើតចលនាសង្គ្រោះជាតិដែលអតីតមេដឹកនាំបក្សប្រឆាំងរូបនេះអះអាងថាដើម្បីធ្វើយុទ្ធនាការប្រឆាំងនឹងរដ្ឋាភិបាលលោកហ៊ុនសែននិងដើម្បីទាមទារឲ្យគណៈបក្សសង្គ្រោះជាតិ ដែលបានរំលាយទៅហើយនោះបានចូលរួមបោះឆ្នោតនៅពេលខាងមុខឡើងវិញក៏ប៉ុន្តែលោកហ៊ុនសែនបានព្រមមានការពិសារប្រាំបុនថានឹងចាប់ខ្លួនលោកសំរងស៊ីបើសិនជាអតីតមេដឹកនាំបកប្រឆាំងរូបនេះហ៊ានចូលកាន់ដីតំបន់អាស៊ីដោយលោកចោទថាលោកសំរងស៊ីកំពុងតែតាំងខ្លួនជាភារកកហើយខ្ញុំសូមប្រាំកុំមកអាស៊ីសោះសូមកុំមកក្បែរអាស៊ី บ้านไหนตั้งล้วนเธอจะเพื่อแบบก่อให้ชมหนังตามเยอะไหนต่อเราตามบ้านไอ้เลยนี่เกี่ยวกับผมปากกาล้วนเชื่อเพื่อแบบก่อให้มันแม่นกรันแต่จะอังกากลายฉบับเชื่อเพื่อแบบก่อแต่ไม่รู้จะอังกาเพื่อแบบกับสมเชิงเธอจะชมทำเหมือนจ้องกับจูนซาดังใจเธอ ผมจ้องเอาไปสงบเอาไปเมาแต่ไปชวนมาได้ทาเรือไปได้ก็ไปอยู่เมาสัสตราจารย์ประวัติศาสตร์ลูกวงสุธีราบานปราบวิวดีในสัมปรามุนท้าบ่าวเมืองนองขมายในแต่บรรทัดชลุกนี้ลูกท่าปฏิจิตค้างขีนเนี่ยเกณฑ์จำนวนภายในเศรษฐกิจนั่งกลุ่มกลับปรุงได้ រដ្ឋសន្ធិសញ្ញាឬក៏កិច្ចព្រមព្រៀងដែលត្រូវបានធ្វើឡើងរវាងប្រទេសវៀតណាមនិងអតីតរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាត្រូវបានសម្រេចរំលាយចោលបន្ទាប់ពីសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសត្រូវបានសម្រេចឡើងនៅឆ្នាំ1991 ទោះជាយ៉ាងណាតៃតៈបកប្រឆាំងបានចោទប្រកាន់លោកហ៊ុនសែនថាបានធ្វើឲ្យសិទ្ធិសញ្ញាចាស់ៗរស់ឡើងវិញបន្ទាប់ពីកម្ពុជាបានចុះសិទ្ធិសញ្ញាព្រំដែនបន្ថែមជាមួយនឹងប្រទេសវៀតណាមនៅឆ្នាំ2005
បាទលោកនៅនេះជាទីមេត្រីព័ត៌មានដែលដែលឡាយមួយទៀតបានដឹងថាតំណាងប្រជាពលរដ្ឋជាង1000គ្រួសារមានចំនួនដីធ្លីស្ថិតនៅក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនៅថ្ងៃច័ន្ទនេះបាននាំគ្នាទៅតវ៉ានៅសាលាស្រុកដើម្បីជួយទប់ស្កាត់គ្រឿងចាក់របស់ក្រុមហ៊ុនហេងអភិវឌ្ឍន៍កុំឲ្យឈូសឆាយលើដីទំនាស់ជាង200ហិកតាដែលក្រុមហ៊ុនមិនទាន់បានដោះស្រាយករណីនេះអភិបាលរងស្រុកថាលោកនៅមិនទាន់បានដឹងពីព័ត៌ម
mình vô sức luôn vô từ kênh vô phòng giảng luôn anh chẳng hề nhóm chong vậy chứ. ดำเนินเนี่ยพ่อมเชียงมวยปวนครูซาเมนจุมลูกเดทเลนเนอร์สโลกนาสตังขัดกันดาลบ้านน้อมคณิตตอว่าเนอร์สลาสโลกกาปิดทางไอตีแปมคายกลมแพ้หนึ่งเตรียมเตียเตอร์อัญญาเธอเอาช่วยตบสกัดกลมหุ่นเฮงอภิวัตกลมไอชูชายเลดได้กลมปงเมนตุมนัวเชียงปีระหิตตาดอยท้ากลมหุ่นนี่เนอร์เหมือนตอนบ้านดอกไส้เนอร์ลอยเนอร์ไส้เอื้องสารีได้อาอ่างท้าเชียดดำเนินเอาไอประชีพบรอดเชียงมวยปวนครูซา ในคมไปสไลโนบ้านไอ้ดังท่ากรมหนเฮงอภิวัตรบอสลกไซเสียงจันเฮงบ้านบรรจุนกรึงจะเตอร์ชูชายเลิศได้มีตุ่มนัวกาปิมสามันนี้ขณะได้บิเวดไดทลีมุนี้ในมันต้อนเมียนดำนาไซเนลายเตจับตังปีปตุจุมลัวตังปีชนะปีปอนปราโมก แต่มาเขาเป็นนี่ก็เราดำเนินสายจูนไปที่ปลอดเดี๋ยวก็เธอมันดังมันลื้อก็จะยอมเลยนี่เลยนุ๊กจังนะก็เราสายเอาที่ปลอดเตะให้เหล่านี้บางกรมพนุ่งมีจอตะกายตะกายเหล่านี้ยมมาสลายต้องนำตัวพ่อเหม็นแต่กรมพนุ่งจอตะกายนี่คือจูนหนุ่มนังที่ทำสลายต้องไอ้ยังไม่จังไม่จังหาจ้าตัวไอ้กีธาสลอกต้นเนี่ยอนุญาตสลอกให้คมไอ้จอตะกายดำเนินปลอดมันเนี่ยเตี้ยลงเงี้ยมอื่นบางบางแห่งมันเตอร์สังสายแท้อนุญาตเธอไอ้ขบขัดเขี้ยยกได้ระบบประ
ជាជនគាត់អស់សំណឿដែរគាត់ឥឡូវហ្នឹងតាក្រុមហ៊ុនណាតែចុះកាយឬដីហ្នឹងគឺគាត់មកចោលហ្មងគាត់ត្រូវតែកំពេចចោលហ្នឹងពួរខាវាអត់មានកិច្ចអន្តរាគមពីក្រុមហ៊ុនណាមកមានការដំណោះស្រាយអត់រលីងហ្មងញ៉ាធ្វើក៏អត់ទៅជួយគាត់ឆ្លើយថាដីហ្នឹងពាក់ព័ន្ធដីខ្ញុំហ្នឹងពាក់ព័ន្ធស្អីបើខ្ញុំជាជននៅរស់នៅហ្នឹងតាំងពីឲ្យមកហ្នឹងមកទូសອບថ្ងៃហ្នឹងខ្ញុំអត់មានដែលបានលក់ដីហ្នឹងអី
ងស្រុកកណ្ដាលស្ទឹងលោកអ៊ូសៅវឿនប្រាប់ថាលោកមិនទាន់បានដឹងព័ត៌មាននេះនៅឡើយទេដោយលោកបង្វែរសំណួរនេះឲ្យទៅសួរក្រុមហ៊ុនវិញសំណួរនេះបានផុតដៃអាជ្ញាធរស្រុកហើយស្រុកបានរកសំណួរតែមិនត្រូវគ្នាហើយខាងគាត់បានយកពាក្យបណ្ដឹងនេះដាក់ថាបានពីខាងលើហើយតែការសម្រេចយ៉ាងណារបស់ស្ថាប័នខាងលើយើងអត់ដឹងទេមិនទាន់មានសេចក្តីសម្រេចណាមួយទេណាយើងក្នុងនាមជាអាជ្ញាធរយើងត្រូវតែដឹងប៉ុន្តែគ្រាន់ថាការសម្រេចថាដឹកនាំណាបាទចូលកាត់ហើយប៉ុន្តែយើងទូទៅមានការជួបដំណឹងហើយបើសិនជាបងដឹងចង់ដូចច្បាស់ចាក់ទងទៅខាងក្រុមហ៊ុនដើម្បីឲ្យគាត់បំភ្លឺមើលឯកសារអីដែលពាក់ព័ន្ធនឹងការកាយរបស់គាត់ណាពាក់ព័ន្ធរឿងនេះពីយុនេះមិនទាន់អាចតាក់ទងក្រុមហ៊ុនបាននៅឡើយទេទោះជាយ៉ាងណាក្រមប្រជាពលរដ្ឋអះអាងថាប្រសិនបើក្រុមហ៊ុននៅតែយកគ្រឿងចាក់ទៅឈូសឆាយលើដីទំនាបបន្តទៀតពួកគាត់នឹងនាំគ្នាទៅដុតកំទេចគ្រឿងចាក់នោះមកស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132ឬស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយុការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំលោកចេកលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសម្លេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD សូមទូរស័ព្ទមកកាន់060 412 999បានលន់នាងព័ត៌មានជាបន្តបានឲ្យដឹងថារបាយការណ៍មួយបង្ហាញថាទំហំកម្ចីអនធាននៅក្នុងឧស្សាហកម្មហិរញ្ញវត្ថុនៅតែមានកំណើនល្អខណៈដែលកម្ចីសម្រាប់វិស័យ
ចលនៈទ្របបន្តឈានមុខដដែលរបាយការណ៍ចេញដោយការិយាល័យអនុទីនកម្ពុជាសម្រាប់ត្រីមាសចុងក្រោយឆ្នាំ2017កន្លងមកបង្ហាញថាទំហំកម្ចីអនុទីនបានកើនឡើងក្នុងកម្រិតកម្រិតកៅសិបួនភាគរយនិងសន្ទុះកំណើនដ៏ខ្លាំងក្លានៃទំហំកម្ចីអចលនៈទ្រព្យក្នុងកម្រិតទៅដល់60%របាយការណ៍ដដានេះបង្ហាញផងដែរថាខណៈដែលទំហំនៃការស្នើសុំបានអនុទាននៅតំបន់ទំនាបកណ្ដាលមានកំណើនក្នុងកម្រិត 100%ហើយតំបន់ទន្លេសាបមានកំណើន33.2%នៅតំបន់បឹងទន្លេសាប លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានកោតសរសើរដល់ការរីកចម្រើនរបស់រាជធានីភ្នំពេញដោយថាលោកមនឹកស្មានថាទីក្រុងមួយនេះរីកចម្រើនលឿនបែបនេះនោះទេលោកហ៊ុនសែនបានបង្ហាញការផ្ញើផ្អើបែបនេះនៅលើគេហទំព័រ Facebook របស់លោកនៅព្រឹកនេះជាមួយរូបថតប្រមួយសន្លឹកបង្ហាញរូបភាពលោកផ្ទាល់ធ្វើដំណើរដោយថ្មើរជើងនៅតាមផ្លូវក្បែរវិមានឯករាជ្យនិងទិដ្ឋភាពរាជវាំងអគារវឌ្ឍនៈជាមួយនឹងអគារកណានិយានិងអគារវិមានសន្តិភាព លោកហ៊ុនសែនបានលើកឡើងទៀតថាបច្ចុប្បន្នប្រជាពលរដ្ឋដែលមករស់នៅភ្នំពេញបានកើនឡើងជាង1លាននាក់ដោយសារកំណើនប្រជាពលរដ្ឋច្រើនទើបធ្វើឲ្យមានការសាងសង់លំនៅឋាននិងការពង្រីកផ្លូវស្ពានអាកាសបន្ថែមទៀតដើម្បីជួយសម្រួលដល់ចរាចរណ៍គ្រប់ប្រភេទខណៈចំនួនរថយន្តនិងម៉ូតូវិញក៏បានកើនឡើងយ៉ាងខ្លាំងដែរនោះ ប្រធានមជ្ឈមណ្ឌលពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកំឯងបានទទួលស្គាល់ចំពោះការរីកចម្រើននៅទីក្រុងភ្នំពេញបច្ចុប្បន្នប៉ុន្តែលោកថាគម្រោងអភិវឌ្ឍន៍មួយចំនួនបានធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋដោយសារការបណ្ដេញចេញពីលំនៅឋានទាំងបង្ខំផងដែរ ត្រូវបណ្ដេញចេញពីលំនៅឋានទៅដើមបាទដូចជាភៀសបរដ្ឋនៅបង្កក់ឯទៅដើមបាទហើយបរិយាកាលានឹងបាទនេះជាយើងឃើញថារូបភាពនៃខលប្រព័ន្ធដែរដែលបានដល់ការសម្រុបមរួលឬការដោះស្រាយសំណងឲ្យបានត្រឹមសមរម្យបាទគាត់ឬក៏ដំណោះស្រាយបានសមស្របបាទនេះជាបញ្ហាដែលពាក់ព័ន្ធនឹងការអភិវឌ្ឍនឹងដែរបាទ ក្រៅពីបញ្ហារំលោភសិទ្ធិមនុស្សអ្នកខ្លមើបញ្ហាសង្គមរូបនេះក៏បានចងល់បង្ហាញទៅរកបញ្ហានានានៅទីក្រុងភ្នំពេញផងដែរដូចជាការកកស្ទះចរាចរណ៍និងចំនួនទឹកភ្លៀងនៅរដូវវស្សាដែលបណ្ដាលមកពីចាក់ដីលុបបឹងនានានៅក្នុងទីក្រុងភ្នំពេញនៅចំពោះមុខគម្រោងអភិវឌ្ឍន៍នានា មួយគ្នានោះដែរយើងឃើញថាមានបញ្ហាដែរគឺមកការរីកចម្រើនហ្នឹងគឺយើងឃើញបឹងមួយចំនួនលើទីក្រុងភ្នំពេញដែលជាការជួយរំលោះទឹកភ្លៀងទឹកជំនន់មួយចំនួនតែបានលុបអស់ដែលជាឧបសគ្គដែលនៅពេលភ្លៀងមកម្ដងៗគឺជាបញ្ហាធ្វើឲ្យមានការកកស្ទះចរាចរណ៍អភិវឌ្ឍន៍ពិបាកធ្វើដំណើរឡានម៉ូតូអីត្រូវរត់ដោយសារលិចទឹកអី សំណងអគារខ្ពស់ខ្ពស់បានលេចរូបរាងឡើងនៅរាជធានីភ្នំពេញក្នុងរយៈពេលជិតដល់ឆ្នាំក្រោយនេះខណៈដែលលំហូរទុនវិនិយោគផ្ទាល់ពីបរទេសក៏បានកើនឡើងខ្ពស់របាយការណ៍ក្រសួងដែនដីបានបង្ហាញថាទុនវិនិយោគលើវិស័យសំណងនៅកម្ពុជារយៈពេលដប់ខែក្នុងឆ្នាំ2017បានកើនឡើងជា30%បើធៀបនឹងរយៈពេលដប់ខែក្នុងឆ្នាំ2006របាយការណ៍ដដែលឲ្យដឹងទៀតថាក្រុមហ៊ុនឯកជនមានជាង1000បានចុះបញ្ជីធ្វើអាជីវកម្មសំណងនៅក្រសួងមួ
ในเนียงคณะกรรมการที่การเชี่ยวเรียบจำการบอชนาทางการตะโกโจบอบานดังท่าสถาบันนี้นั่งชกตัวตัวเปียในองค์การเชี่ยวหนึ่งอันตรายจิต สำหรับการบอชนาทเจอตังสมาชิกประสุพีในเปียกันดาคายกมเพะขณะแผนงี้ขณะปะนโยบายชกตัวตัวเปียในหลังยินดีขนงสกัดประกาศปลอมเวียนการปีมาสลมันนี้โกโจบอประกาศทางสถาบันนี้กำปองดำเนินการในการดับเปียในตัวตัวเปียสมจอชมูแผนงี้ขณะปะนโยบายในองค์การเชี่ยวหนึ่งอันตรายจิตสำหรับการบอชนาทเจอตังสมาชิกประสุพีในติการตีบุญชนะปีปอนดับรำใบนี้โกโจบอประกาศทางขลุ่นนั่งชกตัวตัวเปียในองค์การเชี่ยว
នៅល្ងាចថ្ងៃទី15ខែកុម្ភៈឆ្នាំ2018នឹងអ្នកអង្គការអន្តរជាតិនៅល្ងាចថ្ងៃទី22ខែកុម្ភៈគណៈការទទួលពាក្យសង្កេតការណ៍របស់ភ្នាក់ងារគណៈបដិយោបាយនឹងបញ្ចប់នៅត្រឹមល្ងាចថ្ងៃនេះក៏ជួបបង្ហាញក្តីសង្ឃឹមថាគណៈបដិយោបាយសមាគមអង្គការមិនមែនរដ្ឋាភិបាលអន្តរជាតិនឹងក៏ជួបបកគ្រប់លំដាប់ថ្នាក់នឹងយកចិត្តទុកដាក់សហការល្អដើម្បីជំរុញឲ្យដំណើរការបោះឆ្នោតចុះតាំងសមាជិកប្រសិទ្ធភាពនីតិ
ដែលបានធ្វើនៅថ្ងៃទី14ខែកុម្ភៈក្នុងឆ្នាំនេះប៉ុន្តែសំតោះធ្វើឡើងនៅថ្ងៃទី14មករាក្នុងឆ្នាំនេះប៉ុន្តែត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តូរទៅថ្ងៃទី25ខែកុម្ភៈវិញខណៈដែលគណៈបកប្រឆាំងដល់ធំត្រូវបានរំលាយ បាទលោកនាយករដ្ឋមន្ត្រីព័រមៀនជាតិចុងក្រោយនៅពេលនេះគឺក្រសួងអប់រំបានសម្រេចចរានចោលពាក្យសុំបំរើការងារនិងលុបឈ្មោះលោករងឆុនចេញពីក្របខណ្ឌមន្ត្រីរាជការដែលលើកហេតុផលថាលោកអវត្តមានពីការងារដោយគ្មានច្បាប់អនុញ្ញាតដែលការសម្រេចនេះត្រូវបានធ្វើឡើងតែប៉ុន្មានខែប៉ុណ្ណោះបន្ទាប់ពីលោកលៀនលែងពីសមាជិកកោជបោ ក្នុងសេចក្តីសម្រេចចុះថ្ងៃទី30មករាឆ្នាំ2018រដ្ឋមន្ត្រីក្រសួងអប់រំលោកហងជួនណារ៉ុនបានសម្រេចលុបឈ្មោះលោករងឆុនចេញពីបុគ្គលិកនៃនាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៃក្រសួងអប់រំពីថ្ងៃទី1មករាឆ្នាំ2018ទៅដោយលើកហេតុផលថាលោកអវត្តមានពីការងារដោយគ្មានច្បាប់អនុញ្ញាត លោករងឆុនដែលបច្ចុប្បន្នជាទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានប្រាប់វិទ្យាដីថាលោកអស់សំណើចទៅនឹងអ្វីដែលរដ្ឋមន្ត្រីសម្រេចបែបនេះដោយថាធ្វើឡើងហាក់មិនសមទំនងគ្មានហេតុផលណាមួយក្នុងការបញ្ឈប់រូបលោកលោកយល់ថាការបញ្ឈប់រូបលោកពីក្របខណ្ឌនេះគឺមកពីហេតុផលនយោបាយច្រើនជាង លោករងឆុនគឺជាអតីតសមាជិកកោជបមកពីកូតាគណៈបកសង្គ្រោះជាតិហើយលោកបានលៀនលែងចេញពីតួនាទីនៅស្ថាប័នរៀបចំការបោះឆ្នោតនេះ4ថ្ងៃក្រោយពីគណៈបកសង្គ្រោះជាតិត្រូវបានតុលាការសកកំសំទោសតុលាការកំពូលសម្រេចរំលាយចោលកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនពាក់ព័ន្ធទៅនឹងអ្វីដែលរដ្ឋាភិបាលចោទថាបានខុបខិតជាមួយនឹងបរទេសក្នុងបំណងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ដឹកនាំដោយគណៈបកប្រជាជនកម្ពុជា បាទលោកនៅនេះជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនៅនេះបានទស្សនាបទយកាមួយស្ដីពីពលរដ្ឋជាង200គ្រួសារក្នុងភូមិមួយនៃរាជធានីភ្នំពេញអត់ទឹកស្អាតប្រើប្រាស់បាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាព្រឹត្តិការណ៍អន្តរជាតិចាប់ផ្ដើមចេញពីកូរ៉េខាងជើងកូរ៉េខាងជើងបានតែងតាំងលោកគីមចុងខាក ជាអនុរដ្ឋមន្ត្រីក្រសួងកងកម្លាំងប្រដាប់អាវុធប្រជាជនឲ្យคลายទៅជាអ្នកដឹកនាំការិយាល័យនយោបាយយោធាតាមចារកម្មរបស់កូរ៉េខាងត្បូងបានឲ្យដឹងថាអតីតអគ្គមេបញ្ជាការយោធាដឹកនាំការិយាល័យនយោបាយយោធាលោកវ៉ាងពីយុងស៊ូជាអ្នកដែលធ្លាប់ជួយដល់លោកគីមចុងអ៊ុនជាច្រើននៅពេលកន្លងមកនោះត្រូវបានដកហូតចេញពីតំណែងហើយដាក់ឲ្យស្ថិតនៅក្រោមការអប់រំនេះបើតាមសារព័ត៌មានសៅឆៃណា Morning Post នាយកដ្ឋានកូលការនិងការរៀបចំនៃគណៈបកពលករបស់កូរ៉េខាងជើងកម្រមានការស៊ើបអង្កេតទៅលើការិយាល័យយោធាណាហើយនេះគឺជាករណីទីមួយហើយក្នុងរយៈពេល2ទសវត្សចុងក្រោយនេះលោកវ៉ាងគឺជាក្រុមមន្ត្រីជាន់ខ្ពស់ស្ថិតនៅក្នុងអំណាចកូរ៉េខាងជើងដែលមានអំណាចធំលំដាប់ទី3ទោះយ៉ាងណានៅមិនទាន់ដឹងមូលហេតុច្បាស់លាស់នៃការដកហូតតំណែងនេះនៅឡើយទេចាប់តាំងពីលោកគីមចុងអ៊ុនឡើងកាន់តំណែងកាលពីឆ្នាំ2016 មានការបន្សុទ្ធមន្ត្រីរបស់ខ្លួនជាបន្តបន្ទាប់តាមរយៈការបណ្ដេញចេញពីតំណែងនិងការកាត់ទោសដែលខ្លះឈានដល់ការកាត់ទោសប្រហារជីវិតចំណែកព័ត៌មានអន្តរជាតិមួយទៀតពីប្រទេសម៉ាល់ឌីវប្រធានាធិបតីអាដុលឡាយ៉ាមែនកាលពីម្សិលមិញបានប្រកាសដាក់ឲ្យស្ថិតនៅក្រោមស្ថានភាពប្រកាសអាសន្នរយៈពេល15ថ្ងៃនៅក្នុងកោះហានីមូនមុនពេលដែលការដាក់ពង្រាយកម្លាំងប្រដាប់អាវុធយ៉ាងច្រើន ឡោមព័ទ្ធជុំវិញតុលាការកំពូលនឹងការខកខ្លួនអតីតមេដឹកនាំធ្វើឲ្យវិបត្តិនយោបាយកាន់តែស្ថិតនៅក្នុងសភាពធ្ងន់ធ្ងរស្ថានភាពនៃប្រទេសកាន់តែធ្លាក់ចុះក្នុងភាពធ្ងន់ធ្ងរនៅពេលដែលប្រធានាធិបតីពេលបច្ចុប្បន្នចេញមុខប្រឆាំងទៅនឹងការសម្រេចរបស់តុលាការកំពូលដែលសម្រេចដោះលែងអ្នកទោសនយោបាយចំនួន9នាក់កាលពីថ្ងៃប្រហស្សប្តាហ៍មុនប៉ុន្មានឆ្នាំចុងក្រោយនេះនៅក្នុងប្រទេសម៉ាល់ឌីវ មានបញ្ហាបន្តបន្ទាប់ក្រោយពេលដែលប្រធានាធិបតីបច្ចុប្បន្នឡើងកាន់អំណាចកាលពីឆ្នាំ2013ហើយបានបង្ក្រាបយ៉ាងខ្លាំងក្លាទៅលើក្រុមអ្នកប្រឆាំងកាលពីថ្ងៃច័ន្ទម្សិលមិញសមត្ថកិច្ចបានឃាត់ខ្លួនអតីតប្រធានាធិបតីលោកមូមុនអាដុលហ្គេយូមអតីតប្រធានាធិបតីរូបនេះស្ថិតនៅក្នុងក្រុមប្រឆាំងហើយបានធ្វើយុទ្ធនាការប្រឆាំងប្រធានាធិបតីពេលបច្ចុប្បន្ន
จำในปรมีนอันตรายจิตจงตรายปีปฏิกรีแขนตะบงเนี่ยตุตูลมรดกระบอกกรมหุ่นอิเล็กทรอนิกส์ซัมซุงลูกลีเจียซุงบานดาวจิงปีปุ่นธนิกีบรรทบปีตุลาการกัมพูชูตุระบอกลูกระยะเปรย์พรำฉน้ำเปียปอนตนังกาเจ้าท่าบานประพฤติอำเภอปุกรลุยตุลาการจนปุ่นนึกนงติกรงเซอูลบานและซาบอดเจ้าการในนี่โดยตุลาการจนกล่าวปอนตายสำหรับชูตุนี่ประธานสาปรมีน BBC ในขนมสาวนาการกาปีให้จันมาสมิงตุลาการกำปูบานสำหรับและสาบอดเจ้าหนึ่งตุ่มหุมตุอันเดอร์ได้ปนใจชูกาอนุวัตตุได้เจ้าแถบุกโกลรุ่งนี่แปะปอนตนึงการในอำเภอปุกระลุยขนมสมนมเรืองลูกใส่ผ้าคืนเหอัตยตะประธานในทปใดได้บานดอกจริงปีดำไหนได้เจ้าแถเมียนเรืองอัศรย์ขนมกาดักหน่อมลูกลีเชียส่งบ้านทลายจิตแห่ลูกหนึ่งดาเปียประดังบนโตเตอุโถตามไปเอาตุ่มเล็กรอการเจ้าประกันเลือรุกลูกแต่งส่งบ้านเราในนี้จิตติเมตรัยประเชียวโพรอดเจียงปีโรยครูซานครองสะกมวยครองคันเมียนใจริทินิพนมเป้งควักประปอนตักสะอาดปราปราเจียงดอกชนะหมกหายขณะได้มนตรีอัญญาโทอาอาทากรมปงดำนาการรีบจำมาเมียนประปอนตักสะอาดนตินุบ้านลูกขดสกุลรีบเรียงบัตรโยกาในจูนสถิตในจุดง่ายประมาณ6 กิโลเมตรปีสเปียนอากาศกบาลทนอลเปรียตะกองมุ้ยคือเจียสหกมุ้ยสถิตขนองสังกัดจันเรกร้อมคันเมียนจีหนึ่งสมบูรณ์ตะโดยประเชียวปรวดรูนู้หนึ่งประกอบระบอดำบรรเลือบังตมปุนปนแต่สหกุ้มใบเจียปุ่มตัวเมียนบรรนายตึกสานระบอรถสำหรับประพระตัววิ่งตืบเลิงปีใบบรรเลือบเตยบังตมปุนเฮยังกุยจุ่มเขี้ยกรอมสยามเตี้ยจมวยเนี่ยภูมิเซนเตียนเนี่ยใส่เลียงศพพ่อเลยดังท้ากรูซาเนี่ยใส่บานมรุนเอาหนึ่งประกอบระบอดดำมันแล่นเอาสหกุมปริตะกองมวยนี้อริยะปิดดอกประมุ่ยชนามเฮยสตรีวัยหาสับชนามรูมนี้บานรีบรัวบันต่อท่าจับตังปีเนี่ยใส่มรุนเอาสหกุมปริตะกองมวยรวมมาดอกปัจจุบันสหกุมนี้มันตัวเมียนประปวนตึกสะอาดระบอร้อนสำหรับเปล่าพระนุตีเฮยท้าเนี่ยผู้มันติงตึกปีสหกุมจิตนุหรือประปราตึกอันดงเซ็งเกย์มากระดองสามสับลิ้นยังนั่งปรามโรยให้บดตึกดองจิตนั่งอันนั่งสอยยังดท่าบดยังจองเถอะดท่าบูมตกปีใบง่ายจังนะอันนั่งบานบดท่าบูมเพลียมโยมาผ่าเพลิดกาเลยเอาจึงบัดเดียวนะเจียสตรีมีไม้ตะตูลคอเท้าเลยจีบเพียมสำหรับโกนขนองบรรทุกดอนเตอร์ประใบเนี่ยเนี่ยภูมิรูปนี้บานไอดังท่ากวดบานติงตึปีเนี่ยแจกจ่ายบรรท้อขนองดำไหลมวยกิบบุญปวนเรียลสำหรับตุบบริภูมิหนึ่งจมอันห้าขณะตื่นดงตุสำหรับงูหนึ่งบ่อสำลีบมเปี้ยแต่ปนองพี่มิ้งดูซาแต่ยังฟังยังมิ้งการประปรายตึกจับใจตึกยังไม่คลาดยังตอนใจยังไม่ยังซ้ำใจพอบ้างครูท่าผาเยอะจำท่ามันตะบานสะอาดเกยบ้องตังปีสำเรียมเปะลาเงี้ยจ้าจ้าหูเปียงกายก่อนตะบานสะอาดเกยยมเยอะเลยอ๋อมาทงไปตรงอุปีเนี่ยสามใจเบอร์ไม่เจ้าเจ้าเจ้าลูกใบทงเอามาทงใบบุญในอันถ้าสาวยาบานสาวจังนะปูรถมันเนี่ยติดรถเนื้อขนมสหกุมจิมวยขณีลู่ซอนสะเพียในเย่ท้ากาเปล่าพระตึกเต็งปีเก้หนึ่งตึกอันโดนขนมภูมิคือปูรถเตียงครูซาลู่หนึ่งเนี่ยภูมิเซนตีนมันบานดังท้าตึกสานหรือเมียนอนามัยตรำเต้าหรืออ้อนุเตโดยท่ากาเปล่าพระดำพบจบใบกาหงุดกาไอ้นักเวียนโดยท่ายังหงุดตึกน้องเต้าวิอัดเดือดทาวิอัดเมียนอนามัยกาหอบจบกดดำตึกน้องมันดังเจตาตึกน้องบางทีสาวเมียนเชื่อได้หรือมวยยังไม่ยังอัดดังเตะให้ไปเชียร์ประรถดังสถาปราตึกตึงหอบใบตึงเลียงจานตึงไอ้ตึงอ๋อกดทาจูพอลบะได้อยู่ตึกอยู่ไอ้ยังเมาได้นะอยู่ไปเตียงมวยเตียงมวยให้เนื้อคลาดอัดเมียนระดับเพียบตึกยังอบอยู่ตะโบมเอาตึกให้เนื้อคลาดกูเมียนนึกกี่บ่งดองเลยใช่ไหมปราฟันนึกตะจูพอลบะได้กำปองอังกุยจุ่มเขี้ยจุ่มมวยเนี่ยภูมิเซนตีนบุรหวยสามสปรามชนามรูปนี้อังเกตเขินท่าเชื่อเรื่อยประเชียวประรถนกนองสหกุมปริตะกงมวยแต่เกิดจมือเรียรู้ปิเซกโกมาปนไตลุท้ามันดังท่ามันด้านเมื่อปีมูลแห่ระไว้เปิดประกอบนุเตเพี้ยชันคือทางนรกไม่เพี้ยชันคือรีเพี้ยชันภูมินั่งเมย์หนึ่งจ้าคือเพี้ยชันตะตูกาเรียชันรีรู้ไฮสบโอ้อวดไอเตอร์เมย์เนี่ยโตสมบูรณ์เรียชันให้จะซาชื่อชื่อชรานในภูมินั้นมันดังทายยิง
đang chỉ tha phò bị bạ ai môi bật bật cọt thế là còn khởi tha ai cả ta thằng cà prà tật cũng cứ tha chụp phò bị bạ chả លោកសំសុភ័ក្រអាងថាពលរដ្ឋក្នុងសហគមន៍នេះធ្លាប់បានស្នើទៅអាជ្ញាធរឲ្យតបបណ្ដាញទឹកស្អាតរបស់រដ្ឋចូលមកក្នុងសហគមន៍នេះជាច្រើនដងរួចមកហើយប៉ុន្តែលោកថាអាជ្ញាធរបានត្រឹមសន្យាជាមួយពលរដ្ឋតែប៉ុណ្ណោះកាលណាអត់ទឹករដ្ឋប្រើប្រាស់នឹងយើងប្រើប្រាស់ទឹកភាគច្រើនទឹកម្ដងទឹកអីខ្ញុំគិតថាអត់មានអនាម័យដែរប៉ុន្តែយើងមិនដឹងតាក់ទងតាមណារោគវិធីតាមណាពួកយើងធ្លាប់ជួបមេភូមិចៅសង្កាត់អីខណ្ឌអីធ្លាប់ចុះមកហើយនិយាយជាមួយជាពលរដ្ឋធ្លាប់ប្រជុំអីមានដាក់ធុងទឹកធុងអីចម្រោះតាមផ្ទះអញ្ចឹងណាតែគាត់ថាគាត់នឹងជួយនាំទឹករត់មកជូនជាពលរដ្ឋប្រើប្រាស់ដើម្បីអនាម័យទាំងអស់គ្នាប៉ុន្តែការសន្យារបស់គាត់ហើយជាប្រមាណពីអណត្តិហើយការនាំទឹកហ្នឹងក៏អត់ឃើញមានបានមកជាពលរដ្ឋដែរអត់ឃើញមានទេគាត់បានមកថាអភិបាលរងខណ្ឌមានជ័យលោកលងណែនបានប្រាប់ថាអញ្ញាធូខណ្ឌកំពុងសហការជាមួយរដ្ឋកោតឹងដើម្បីដោះស្រាយបញ្ហានេះហើយប៉ុន្តែលោកមិនបានបញ្ជាក់ថានឹងតបជួបប្រព័ន្ធទឹកស្អាតទៅឲ្យប្រជាពលរដ្ឋនៅសហគមន៍ព្រៃតកងមួយនោះនៅពេលណានោះទេតំបន់ហ្នឹងតែមុនគេឃ្វាលចេញក្នុងតំបន់ទីពឹងអញ្ចឹងរដ្ឋកោតឹងគាត់អត់ហ៊ានតទឹកចូលទៅក្នុងហ្នឹងទៅតតាមផ្លូវបេតុងពួកឯងតាមពីមុនជីវិតទៅនៅហ្នឹងទៅនៅក្នុងតំបន់ពឹងហ្នឹងគឺចេះតែដីសរុបទៅរបស់ទៅក្រួយទៅក្រួយថែមទៀតទៅហើយយើងកំពុងទៅតទឹកនៅគាត់ដែរហើយតមុនខ្ញុំបានចុះទៅបង្កើតជំនួយនឹងស្ថាប័នវិបាលខណ្ឌណារបស់ខណ្ឌអត់ខ្ញុំតាក់ទងទៅបញ្ញាប់ជាមួយរដ្ឋកោតឹងហើយខ្ញុំតាក់ទងមករកទឹករត់ទឹកឆ្លើយហើយហើយក៏ហៅមកប្រជុំនៅសាលាខណ្ឌរួចហើយគឺគាត់ឯកភាពថាដាក់អស្ចារ្យណាស់មួយដើម្បីគ្រប់គ្រងឲ្យជីវិតប្រព្រឹត្តអភិបាលរងខណ្ឌរូបនេះឲ្យដឹងថាប្រជាពលរដ្ឋជាង100គ្រួសារទៀតតែប៉ុណ្ណោះដែលមិនទាន់តបជួបប្រព័ន្ធទឹកស្អាតឲ្យប្រើប្រាស់ប៉ុន្តែពលរដ្ឋនៅទីនោះអះអាងថាពួកគាត់223គ្រួសារទៀតមិនទាន់មានទឹកស្អាតប្រើប្រាស់នៅឡើយទេពលរដ្ឋបានអំពាវនាវទៅភាគីពាក់ព័ន្ធឲ្យជួយដោះស្រាយនិងពន្លឿនជួយផ្ដល់ទឹកស្អាតឲ្យពួកគាត់បានប្រើប្រាស់ដោយសហគមន៍ផ្សេងទៀតនៅក្បែរនោះដែរអ្នកស្រីលៀងសុផលនិយាយថាការខ្វះទឹកស្អាតប្រើប្រាស់នេះបានធ្វើឲ្យអ្នកភូមិជួបបញ្ហាសុខភាពនិងចំណាយថវិកាច្រើនជាដើមប៉ុន្តែមិនដឹងទៅសុំខាងអ្នកណាទេប៉ុន្តែចង់សំណូមពរថាសុំតាបានទឹកប្រើសុំខាងណាក៏ដោយឲ្យតាបានជួយទឹកប្រើថាទាំងអស់គ្នាថាឆ្មាតតូមិនដឹងថាធ្វើបុណ្យដល់ដឹងល្អអយ៉ាងណាគ្រប់គ្នាទេព្រោះថ្ងៃនេះថាចេះអស់ព្រោះនិយាយជាកាប់ដុតបានណាតែទឹកនេះវាប្រើថាវាអត់ហ្មងខ្ញុំមិនថ្ងៃមុនដាច់ទឹកដាច់អស់គ្នាកូនខ្ញុំទៅសាលាអញ្ចឹងទៅទៅឆ្លោពីសាលាសំសល់មករបាយការណ៍របស់អង្គការសុខភាពពិភពលោកបានរកឃើញថាប្រជាជន 71% ស្មើនឹង 5,200 លាននាក់នៅក្នុងចំណោមប្រជាជនសរុបទូទាំងពិភពលោកទទួលបានសេវាទឹកស្អាតខណៈដែលប្រជាជនទៅដល់ 2,100 លាននាក់ទៀតមិនទាន់ទទួលបានការផ្គត់ផ្គង់ទឹកស្អាតហើយមនុស្ស 2,000 លាននាក់ទៀតប្រើប្រាស់ទឹកមានជាតិពុលរបាយការណ៍ដដែលបន្តថាការប្រើប្រាស់ទឹកមិនស្អាតដែលត្រូវបានគេប៉ាន់ប្រមាណថាអាចបណ្តាលឲ្យមនុស្សស្លាប់ជាង 50,000 នាក់ជារៀងរាល់ឆ្នាំបាទលោកអ្នកនាងជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់សំខាន់មានដូចតទៅបាទល្មើសគ្រឿងញៀនកាលពីឆ្នាំ2017មានការកើនឡើងជាង 90% បើធៀបទៅនឹងឆ្នាំ2016ក្នុងសន្និបាតបូកសរុបលទ្ធផលការងារត្រួតពិនិត្យគ្រឿងញៀនឆ្នាំ2017និងទិសដៅការងារឆ្នាំ2018កាលពីម្សិលមិញរដ្ឋាភិបាលបានបញ្ជាអង្គភាពពាក់ព័ន្ធទាំងអស់ត្រូវយកចិត្តទុកដាក់ពង្រឹងការអនុវត្តច្បាប់ធ្វើការស៊ើបអង្កេតដើម្បីបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀនឲ្យកាន់តែមានប្រសិទ្ធភាពជាងមុនដោយថាដើម្បីកុំឲ្យអក្រិតជនមានលទ្ធភាពចរាចរគ្រឿងញៀនចូលនឹងឆ្លងកាត់ប្រទេសកម្ពុជាប៉ុន្តែប្រធានសមាគមដែលធ្វើការលើគ្រឿងញៀនហាក់មិនមានជំនឿលើការអនុវត្តច្បាប់របស់អាជ្ញាធរកម្ពុជានោះទេដោយថាបទល្មើសនៅតែបន្តកើនឡើងជារៀងរាល់ថ្ងៃបែបនេះyou
បាទលោកអ្នកនាងជាទីគោរពកម្មវិធីព័ត៌មានរបស់ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា